សូមគោរពអនុញ្ញាតជម្រាបសួរពុកម៉ែបងប្អូនមីងមាបងប្រុសបងស្រីអ៊ំប្រុសអ៊ំស្រីលោកតាលោកយាយដែលជាមេត្តាបិតាអាណាព្យាបាលកុមារទាំងអស់ជាទីគោរពនិងជាទីរាប់អានឆ្លៀតក្នុងឱកាសវេលានេះយើងខ្ញុំសូមគោរពជម្រាបជូនដំណឹងទៅដល់ពុកម៉ែបងប្អូនដែលជាមេត្តាបិតាអាណាព្យាបាលកុមារទាំងអស់មេត្តាជ្រាបថាចំពោះពុកម៉ែបងប្អូនលោកតាលោកយាយ ដែលមានកូនមានក្មួយ មានចៅទាំងអស់ដែលគ្រប់អាយុចូលរៀនសូមមេត្តានាំពួកគេមកចុះឈ្មោះចូលរៀននៅតាមគ្រឹះស្ថានសិក្សាក្នុងភូមិនីមួយៗរបស់ពុកម៉ែបងប្អូន ចាប់ពីថ្ងៃផ្សាយដំណឹងនេះតទៅបញ្ជាក់កុមារដែលពុកម៉ែបងប្អូនអាចនាំពួកគេមកចុះឈ្មោះចូលរៀនបាន គឺជាកុមារដែលមានអាយុចាប់ពី6ឆ្នាំឬ70ខែ គិតមកដល់ត្រឹមថ្ងៃចុះឈ្មោះចូលរៀនប៉ុន្តែសម្រាប់សាលាដែលមានថ្នាក់មត្តេយ្យកម្រិតខ្ពស់ពុកម៉ែបងប្អូនអាចនាំកុមារដែលមានអាយុ5ឆ្នាំមកចុះឈ្មោះចូលរៀនបានការចុះឈ្មោះចូលរៀនគឺពុំមានការបង់ប្រាក់ឬរើសអើងវណ្ណៈពណ៌សម្បុរឬនិន្នាការអ្វីឡើយគឺកុមារទាំងអស់អាចចុះឈ្មោះចូលរៀនបានដោយសេរី ប្រកបដោយយុត្តិធម៌និងសមធម៌អាស្រ័យដោយបានជម្រាបជូនខាងលើសូមពុកម៉ែបងប្អូន លោកតាលោកយាយមេត្តារួសរាន់នាំកុមារដែលគ្រប់អាយុចូលរៀនទាំងអស់មកចុះឈ្មោះចូលរៀនឲ្យបានគ្រប់គ្រប់គ្នា។